សួស្តីអតិថិជនជាទីគោរពជាទីស្រឡាញ់បាទថ្ងៃនេះដឹកអឺឡានកែច្នៃបាញ់ថ្នាំចន្ទីមកឲ្យអតិថិជនបាទនៅនៅភូមិគេអូននៅភូមិគេនេះ ភូមិកលាញ់ ភូមិកលាញ់ ឃុំក្បាលត្រាចស្រុកកខេត្តពោធិ៍សាត់ បាទនេះជាម្ចាស់ដែលគាត់កំងឡានកែច្នៃសម្រាប់បាញ់ថ្នាំអានេះទៅជាត្រាក់ទ័រកូនកាត់ណាបងប្អូនណាដែលមានប៉ែលមុខហើយមានជើងតម្រៃខាងក្រោយនេះសម្រាប់លើកខ្លួននៅពេលណាដែលផុងបាទអញ្ចឹងអស់បារម្ភពីរឿងផុងបាទយើងប្រើត្រាក់ទ័រវាតែងតែមានផុងកន្លែងណាមួយបើយើងអត់មានជើងតម្រៃនេះវាយឺតយ៉ាវការងារអញ្ចឹងការកែច្នៃបំពេញដើម្បីឲ្យការងារយើងលឿនគឺយើងមានជើងតម្រៃនេះសម្រាប់ពេលផុងគឺយើងបជាលើកហើយយើងកល់តែមួយផ្លែតយើងទៅមុខបានបាទអញ្ចឹងឡានច្នៃនេះបានដឹកមកដល់ឲ្យម្ចាស់គាត់ណាអូនឈ្មោះអីគេនេះភូមិនេះ ហ្វិចគ្រី ហ្វិចគ្រីណាហើយមានត្រាក់ទ័រហើយមានម៉ាស៊ីនបោះអង្គរគ្រីននោះទៀតនៅខាងក្រោយនោះតែតម្រូវការច្រើនអញ្ចឹងគាត់ទិញឡានឆ្នៃទៅជាកូនត្រាក់ទ័រនេះគេហៅត្រាក់ទ័រកូនកាត់នេះដើម្បីយកមកជួយសម្រួលការងារបន្ថែមពីព្រោះចការគាត់មានច្រើនឥឡូវដឹកមកដល់ហើយណាបងប្អូនបើបងប្អូនមានតម្រូវការឬមួយក៏ចង់ទិញតាមរយៈខ្ញុំក៏បានឬមួយក៏បងប្អូននៅជិតគាត់បងប្អូននឹងមកមើលទៅហើយតាក់ទងគាត់សួរលេខទូរស័ព្ទពីគាត់បាទការប្រើប្រាស់ពីគាត់នៅកន្លែងនេះទៅអឺគាត់នឹងប្រាប់ហើយបងប្អូនចង់កំងមកជួបគាត់ទៅណាអញ្ចឹងបងប្អូនកំងអូនឯងអាចប្រាប់ទៅណា បាទ បាទអញ្ចឹងប្រាប់ភូមិម្ដងទៀតណា ភូមិកលាញ់ឃុំក្បាលត្រាចស្រុកកខេត្តពោធិ៍សាត់ បាទអរគុណច្រើនសម្រាប់បងដែលបានចំណាយពេលជិះទៅដល់កន្លែងខ្ញុំហើយបានកំងតាំងពីខែ1ណាបងប្អូនតាំងពីខែ1យូរណាស់ដោយសារអានេះមិនមែនធ្វើបានមួយថ្ងៃធ្វើពេញមួយថ្ងៃទេដោយសារមួយថ្ងៃធ្វើបាន2ម៉ោង3ម៉ោងធ្វើជាមួយនឹងម៉ាស៊ីនបាញ់ថ្នាំគេផ្សេងតែអញ្ចឹងវាមានការយូរពីព្រោះអារបស់កែច្នៃត្រូវការកលឹងលិចកលឹងកើតបាទយូរមែនតើវាអត់មានទិញដាក់ទិញដាក់ហ្នឹងលឿនណា អញ្ចឹងវាយូរអញ្ចឹងអូនបានចាំយូរហើយណាយូរហ៎បាទអញ្ចឹងខាងក្រោយនេះគឺមានសម្រាប់អង្គុយបាញ់ថ្នាំជំរុះអីណាបងប្អូនយើងបាញ់ជំរុះយើងអត់ប្រើម៉ាស៊ីនហ្នឹងទេដោយសារម៉ាស៊ីនហ្នឹងវាបាញ់បានតែបើឬមួយក៏បាញ់ថ្នាំសិលល្អិតហើយនឹងបាញ់ថ្នាំស្មៅអញ្ចឹងបើសិនជាយើងបាញ់ជំរុះយើងអង្គុយនេះមកហើយយើងដាក់ក្បាលពីរដាក់មនុស្សពីក្រោយពីរនាក់មកបាទហើយចំណុចពិសេសពិសេសបាទនៃឡានកែច្នៃនេះគឺមានចំណុចពិសេសដល់ទៅ5មុខហ៎បងប្អូនបាទអាចឈូសដីអាចរុញមែចន្ទីបាទអាចបាញ់ថ្នាំស្មៅអាចបាញ់ថ្នាំពៅហើយនឹងការប្រើប្រាស់មួយចំនួនទៀតសេចតែបងប្អូនប្រើទៅវាមានឧបករណ៍ជាច្រើនដែលអាចសម្រួលការងារយើងបានដីចាក់ដីអីហ្នឹងយើងអាចរុញបានដោយកូនត្រាក់ទ័រអញ្ចឹងបាទហើយមានប៉ុងមុខប៉ុងក្រោយមានមានបតនេះសម្រាប់ជាកម្លាំងបងប្អូនណានេះ មានបតអាជីពនេះសម្រាប់ជាកម្លាំងដែលយើងអាចបើករុញដីរុញអីទៅយើងវាយប៉ុងពីរបើកលើផ្លូវយើងបើកប៉ុងមួយបាទឥឡូវនេះគឺយើងអឺដឹកមកដល់ឲ្យគាត់ហើយអត់មានអស់អីទៀតទេឥឡូវមានឡាយឲ្យបងប្អូនមើលតែប៉ុណ្្នឹងបាទដោយសារពេលវេលាយើងចង់ត្រឡប់ទៅវិញធ្វើការងារបន្ថែមទៀតអញ្ចឹងជួបបងប្អូនតែប៉ុណ្្នឹងបានណាអរគុណ